ប្រទេសជប៉ុនបានតែងតាំងរដ្ឋមន្ត្រីការបរទេសស្ត្រីជាលើកដំបូងក្នុងរយៈពេល2ទសវត្សរ៍មិនធ្លាប់មាននៅក្នុងការរុះរើគណៈរដ្ឋមន្ត្រីថ្មីរបស់លោកនាយករដ្ឋមន្ត្រីជប៉ុនហ្វូមីអូគីឈីដាដោយអតីតរដ្ឋមន្ត្រីដែលមានការអប់រំពីសហរដ្ឋអាមេរិកបានចូលកាន់តំណែងជារដ្ឋមន្ត្រីការបរទេសស្ត្រីជាលើកដំបូងក្នុងរយៈពេល2ទសវត្សរ៍នេះមិនធ្លាប់មានឡើយនៅក្នុងប្រទេសជប៉ុនលោកស្រីយូកូកាមីកាវ៉ាបានតែ
ធរ2ដងក្រោមអតីតនាយករដ្ឋមន្ត្រីជិនជូអាបេហើយបន្តមកម្ដងទៀតនៅចន្លោះឆ្នាំ2020និង2021ក្នុងនាមជារដ្ឋមន្ត្រីខុតតកាឡៃស្ត្រីម្នាក់ក្នុងចំណោមរដ្ឋមន្ត្រីទាំង5រូបលោកស្រីកាមីកាវ៉ាគឺជារដ្ឋមន្ត្រីការបរទេសស្ត្រីដំបូងគេរបស់ប្រទេសជប៉ុនដោយលោកស្រីកាមីកាវ៉ាមានបទពិសោធន៍យ៉ាងទូលំទូលាយក្នុងបញ្ហាក្នុងស្រុករួមទាំង gender និងយុត្តិធម៌លោកស្រីក៏បានបញ្ជ្រាបនិងផ្សព្វផ្សាយនាពេលថ្មីៗនេះផងដែរនៅក្នុងផ្នែកការទូតអន្តរជាតិលោកស្រីកាមីកាវ៉ាបានជំនួសតំណែងលោកស្រីយូស៊ីម៉ាសាហាយ៉ាស៊ីដែលមានអាយុ70ឆ្នាំគឺជាសមាជិកសំខាន់នៃក្រុមនយោបាយដែលមានសមាជិក45របស់លោកគីស៊ីដាលោកស្រីគឺជានិស្សិតបញ្ចប់ការសិក្សានៅសាលារដ្ឋបាល John F. Kennedy នៃសាកលវិទ្យាល័យ Harvard និងមានសញ្ញាបត្រអនុបណ្ឌិតផ្នែករដ្ឋបាលសាធារណៈលោកស្រីបានដាក់សញ្ញាបត្រប្រើប្រាស់ជាក់ស្ដែងនៅសហរដ្ឋអាមេរិកដោយធ្វើការរយៈពេលខ្លីឲ្យស្ថាប័ន Montana Saint MacBurkus ដែលក្រោយមកបានបន្តធ្វើជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសចិននៅចន្លោះឆ្នាំ2014និង2017លោកស្រីកាមីកាវ៉ាបានចូលសភាជាន់ទាបក្នុងឆ្នាំ2000 Download TNAOT App ឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែបលោកស្រីកាមីកាវ៉ាបានចូលសភាជាន់ទាបក្នុងឆ្នាំ2000ហើយតំណាងឲ្យសង្កាត់ Shizuoka លេខ1ដែលជាផ្នែកមួយនៃទីក្រុង Shizuoka ដោយចាប់ផ្ដើមជាតំណាងរាស្ត្រទី2នៅក្នុងឆ្នាំ2012លោកស្រីកាមីកាវ៉ាធ្លាប់ធ្វើជារដ្ឋមន្ត្រីទទួលបន្ទុកសមភាព Gender និងសង្គមគិច្ចក្នុងឆ្នាំ2007រដ្ឋមន្ត្រីគ្រប់គ្រងកំណត់ត្រាសាធារណៈនិងបណ្ណសារជាតិក្នុងឆ្នាំ2008និងធ្លាប់ជារដ្ឋលេខាធិការទទួលបន្ទុកកិច្ចការផ្ទៃក្នុងនិងទំនាក់ទំនងក្នុងឆ្នាំ2013មុនពេលក្លាយជារដ្ឋមន្ត្រីក្រសួងយុតិធម៌ជាលើកដំបូងក្នុងឆ្នាំ2014នៅខែកក្កដាឆ្នាំ2018លោកស្រីកាមីកាវ៉ាបានអនុម័តលើការប្រហារជីវិតលោកសូកូអាសាហារ៉ាដែលជាមេដឹកនាំនៃអតីតសាលាអតុមស៊ីរីខ្យូនិងសមាជិកអ៊ុំ6នាក់ផ្សេងទៀតសម្រាប់តួនាទីជាមេដឹកនាំនៃអតីតសាលាអ៊ុំស៊ីរីខ្យូនិងសមាជិកអ៊ុំ6នាក់ផ្សេងទៀតសម្រាប់តួនាទីរបស់ពួកគេក្នុងការអនុវត្តការវាយប្រហារដោយឧស្ម័ននិងបានសម្លាប់មនុស្សលើប្រព័ន្ធរថភ្លើងក្រោមដីនៃទីក្រុងតូក្យូកាលពីខែមីនាឆ្នាំ1995ដែលបានធ្វើឲ្យមនុស្ស13នាក់ស្លាប់និងរបួសជាង6000នាក់គណៈអាជីពជាសមាជិកសភារបស់លោកស្រីត្រូវបានផ្ដោតលើការព្រួយបារម្ភទាំងក្នុងស្រុកលោកស្រីកាមីកាវ៉ាបានបន្តតំណាងឲ្យប្រទេសជប៉ុននៅក្រៅប្រទេសនៅក្នុងព្រឹត្តិការណ៍ធំធំផ្សេងផ្សេងទន្ទឹមនឹងនោះដែរលោកស្រីក៏កំពុងលើកកម្ពស់បុគ្គលិកជាស្ត្រីឲ្យឡើងឋានៈជាថ្នាក់ដឹកនាំក្រសួងនិងលើកកម្ពស់ការធ្វើអន្តរកម្មដល់ក្រសួងរបស់លោកស្រីផងដែរ